រាត្រីព្រះមីកំពុងរាត្រីជ្រៀងលោកចន្ទាក្រំទៀងទៀងទៀងរៀងមុនស្នាដឹកតាជីវាប្រាថ្នាជួបត្រីជ្រុំខ្ញុំចិត្តណាជីវិតបីណាស់ mang តែក្តីតែចិត្តបោកព្រួយណត់ជ្រុំមុំកុំសង្កាបងសូមសច្ចាបីបងនំជ្រុំខ្ញុំចិត្តណាជីវិតបីណាស់ mang តែក្តីតែចិត្តបងព្រួយជួយបីតោះໃសបនមេបាយជួយប្រព្រឹត្តតែមួយកំអយបាយណាចំបីភ្នត់ជ្រុំមុំកុំសង្កាបងសូមសច្ចាបីបងនំថាទូភ្នំព្រែបាយមេឃមិនដួងខែនិស័យនាំណាតលុងស្ទី
ចា
ៃទួលរំដួលជាគេចិត្តលងពងបែកជាប់ក្នុងស្នេហាសាច់សមត់ឆៃសំនឹងចរិយាបងបងប្រាថ្នាជាគូមេត្រីក្រសាំងត្រពាំងមួយរងបង្គេអំណោយស្នាមញួរញឹមថ្មីទាំងតាទឹកធំជួយនាំសំដីប្រាប់ប្រំគុំត្រីថាខ្ញុំស្នេហាThank you.
សំរងភូមិថ្មីបងទូតកវីស្នាដៃស្រីមុំបុប្ផាលាំងខ្លួនពួនក្បាលជើងភ្នំបងត្រលប្រគំរីមុនអស្មាបងសុំតែខ្សោយប
នេះកំណឡាយទីមេត្រីកម្មវិធីទរទស្សន៍ផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុទរទស្សន៍ខេត្តបាក់លាវមកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកំភ្លេចរងចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា